លោកនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតនិងឪពុកគឺលោកហ៊ុនសែនបានអំពាវនាវក្នុងថ្ងៃទី14សីហានេះឲ្យពលរដ្ឋខ្មែរចូលទៅក្នុងក្រុម Telegram គាំទ្រកិច្ចសហប្រតិបត្តិការអភិវឌ្ឍត្រីកោណវិញដើម្បីជជែកអំពីរឿងគម្រោងអភិវឌ្ឍដ៏ចម្រូងចម្រាសរបស់រដ្ឋខ្មែរជាមួយឡាវនិងវៀតណាមក្នុងសារសម្លេងខ្លីមួយលោកហ៊ុនសែនបានលើកឡើងថាក្រុម Telegram នេះជាវេទិកាដ៏ល្អចំពោះពលរដ្ឋខ្មែរណាដែលចង់ជជែកគ្នាអំពីកិច្ចសហប្រតិបត្តិការអភិវឌ្ឍតំបន់ត្រីកោណកម្ពុជាឡាវនិងវៀតណាមនិងអំពីបញ្ហាអ្នកដែលចង់ផ្ដួលរំលំរដ្ឋាភិបាលកម្ពុជាលោកហ៊ុនសែនអះអាងដែរថាក្រុម Telegram មួយនេះបើកចំហទ្វារទទួលពួកក្រុមប្រឆាំងដែរប្រសិនបើពួកគេចង់ចូលរួមជជែកពីបញ្ហាក្នុងរយៈពេលតែប៉ុន្មានម៉ោងប៉ុណ្ណោះក្រុម Telegramគាំទ្រកិច្ចសហប្រតិបត្តិការអភិវឌ្ឍត្រីកោណដែលបង្កើតឡើងដោយគណៈនៃឈ្មោះលីច័ន្ទវតីទទួលបានសមាជិកប្រមាណ 20,000 នាក់ដែលភាគច្រើនជាអ្នករាជការនិងអ្នកគាំទ្រគណៈបកកាន់អំណាចគួរដឹងថាសេចក្តីអំពាវនាវរបស់លោកហ៊ុនសែនឲ្យមនុស្សចូលក្នុងក្រុម Telegram គាំទ្រកិច្ចសហប្រតិបត្តិការអភិវឌ្ឍត្រីកោណធ្វើឡើងបន្ទាប់ពីលោកបានចេញសារព្រមានកំទេចចលនាបាតកម្មនិងទទូចឲ្យពលរដ្ឋដកខ្លួនចេញជាបន្ទាន់ពីក្នុងក្រុម Telegram មួយឈ្មោះរូបរួមដើម្បីជាតិបើមិនចង់ប្រឈមនឹងការដាក់ទោសទណ្ឌក្រុម Telegram រូបរួមដើម្បីជាតិដែលតែនិយាយរិះគន់រដ្ឋាភិបាលកម្ពុជាមិនបានធ្លាក់ចុះចំនួនសមាជិកនោះទេផ្ទុយទៅវិញក្រុម Telegram មួយនេះបានកើនឡើងសមាជិកពីជាង 7,000 នាក់ដល់ចំនួនជាង 17,000 នាក់គិតត្រឹមរសៀលថ្ងៃពុធទី14សីហានេះ